ឥឡូវទៅកាន់នៅព័ត៌មានទី4ពីល្ងាចមិញនេះបាទល្ងាចមិញកថាបានថ្ងៃមិញកថាបានមានព័ត៌មានដ៏សរសើរបរសើរមួយនេះតែបងប្អូនបានឃើញក្នុងរូបភាពដែលសហការីយើងបានបង្ហាញកញ្ញាម្នាក់កាលពីថ្ងៃមិញនេះបាទបើថាព្រឹកកថាបានដែរណាបាទមិនដឹងថាគាត់មកពីណាហើយមិនដឹងថាយប់មិញគាត់ទៅណាទៅណីទេណាខ្ញុំក៏មិនដឹងដែរបើសួរគាត់ទៅគាត់ក៏ឆ្លើយមិនបាននិយាយបង្កើតគិតថាពីយំគិតថាពីលើកនៅបាត់កំណាប្របស់ឆាវឆាវគិតតែពីលើកកំណាប្របស់លីប៉ៃមកនិយាយជាមួយនឹងអ្នកសារព័ត៌មានក៏ដូចជាសមាជិកសមាជិកក៏អត់មានអីនិយាយជាមួយគាត់ដែរណាព្យាយាមឲ្យគាត់ស្វាងនៅបាត់ឋានរបស់គាត់ខ្ញុំមិនដឹងថាជំនាញគេធ្វើរបៀបនេះខ្ញុំមិនដឹងទេណាបាទទាំងខាងបរោះដូចគ្នាខាងប៉ុសពីព្រឹកមិញហ្នឹងណាមកខាងស្ទឹងមានចៃហ្នឹងមាន2នាក់តែមិនមែនគ្នាគេណាបាទស្រីទៅបែកមួយឆ្នាំទៅហើយប្រុសទៅបែកមួយឆ្នាំទៅនេះដែលបងប្អូនវិជ្ជាប្រវត្តិលោកបានឃើញហើយគឺប្រុសហ្នឹងមានឈ្មោះថាជួនសណាត់មកហៅម៉ាត់ភេទប្រុសអាយុ38ឆ្នាំស្នាក់នៅភូមិព្រែកតរសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញត្រូវបានអ្នកចិត្តខាងប្តឹងឲ្យមកតកិច្ចយកមករោងដោយជន់ខាងលើនេះវាបំភ្លេចបំផ្លាញទ្រព្យសម្បត្តិពួកគាត់ណាតែគាត់បែកឆ្នាំអប់រំមិនក៏ហ្នឹងហើយកើតដែរហ្នឹងខាងប្រុសអាចចំណាយខាងស្រីបាទករណីពីរផ្សេងគ្នាទេបងប្អូនប្រជាប្រដ្ឋកុំច្រឡំថាអ្នកតាពីរគូស្នេហ៍គ្នាឬក៏អ្នកភូមិជាមួយគ្នាគឺអត់ទេអាចចំណាយឯនារីម្នាក់បានជិះម៉ូតូដុបសំដៅចូលប៉ុសនគរបាលស្ទឹងមានជ័យបាទអុកឡុកនិងនិយាយផ្ដេសផ្ដាសបាទរោគយកសាច់ការមិនបានទេធ្វើឲ្យសមាជិកនឹងឈឺក្បាលហើយក៏មានអ្នកសារព័ត៌មានក៏ទប់សំណាច់ចង់លែងបានហើយបាទគាត់រវល់រវាយពេលណាបាទអញ្ចឹងគណៈពេទ្យដែលពួកគាត់ទាំងពីរនឹងបានមកដល់មុខប៉ុសបាទនគរបាលស្ទឹងមានជ័យបាទនារីដែលបាច់ឆ្នាំខាងលើដែលឈ្មោះណាដូអាយុ23ឆ្នាំហ្នឹងគឺនឹងចាក់ងរ៉េទេអញ្ចឹងនៅពេលដែលគាត់និយាយអត់ស្ដាប់គ្នាមិនចូលអញ្ចឹងបាទជំរឿសចុងក្រោយមានតែបញ្ជូនទៅកាន់មជ្ឈមណ្ឌលសង្គមគិច្ចបាទលើកខាងកែប្រែ DTA អីទៅចឹងរឿងនេះបងប្អូនប្រជាពលរដ្ឋលោកបានយល់ហើយលោកបានឃើញហេតុអ្វីក៏លោកនៅតែប្រព្រឹត្តណាចឹងសូមទៅស្ដាប់នៅការលើកឡើងរបស់អ្នកបាយឆ្នាំតិចមើលតើគាត់លើកឡើងបែបណាអញអូខេអើអញមករកមិនលុយអត់អញប្រកាន់មានប្រាប់ថាជំទោសពីបងអស់ថាច្បាស់រួចច្បាស់ច្បាស់តែមិនថ្ងៃនេះទេអឺតាមអានសាប់មកអោតទៅគេឆ្លងក្រោមឈៀងដល់យីមែនចេះស្មោះមកស្ទើរតែគេសាក់ឡើងនោះខ្ញុំជ័យចាញ់ខ្ញុំគិតថាខ្ញុំមករកគ្រីរបស់ព្រឹងតែគាត់និយាយដល់ពីប្រមុនហើយខ្ញុំមិនដឹងទេអូយស្ដុកលេងអូ my god អញនិយាយឲ្យអត់ខ្ញុំស្លាញ់ប្រពន្ធខ្ញុំពេកបងមកស្លាញ់ប្រពន្ធឯងអើហើយកូនមកផងអាយវាយកំសិចផ្ទះគេចឹងគិតច្រើនមកគិតច្រើនគិតថាវាយ៉ាងគេចឹងកាយវាយផ្ទះខ្លួនហើយទៅបាក់ប្រកាច់ជួអានេះចេះឯងបែងវាយមកវាយវាយផ្ទះខ្លួនហ្នឹងទៅសំបើគូស៊ីសំបើខ្ញុំសំបើនឹងមកវាយផ្ទះបាយទេទៅទៅវិញបើសិនជាមានមកផ្ទះហ្នឹងហើយបាយដាក់ឯងបាទខ្ញុំបងខ្ញុំទៅមកអោបលុបអញអញអូខេអើអញមកមិនលុយអត់អញប្រកាន់មានប្រាប់ដាក់ឲ្យជំទោសពីបងអស់ថាច្បាស់រួចច្បាស់ច្បាស់តែមិនថ្ងៃនេះទេគេទៅស្មោះខ្ញុំអានសិតមកមានអោបដាក់ទៅគេឈងក្រោមឈៀងដល់យីមែនចេះស្មោះមកស្ទើរតែគេសាក់ឡើងនោះខ្ញុំជ័យចាញ់ខ្ញុំគិតថាខ្ញុំមករកគ្រីរបស់ព្រឹងតែគាត់និយាយដល់ពីប្រមុនហើយខ្ញុំមិនដឹងទេអូយ stop play oh my god អញនិយាយឲ្យអត់ខ្ញុំស្លាញ់ប្រពន្ធខ្ញុំពេកបងមកស្លាញ់ប្រពន្ធឯងហ្នឹងអានេះខ្ញុំពេកវាយគេអត់ហើយគោមកបាញ់ស្លាញ់ប្រពន្ធឯងវាយកំសិចផ្ទះគេចឹងគិតច្រើនមកមិនគិតច្រើនគិតថាទៅវាយយ៉ាងគេចឹងកាយវាយផ្ទះខ្លួនឯងទៅបាក់ប្រកាច់ជួអានេះចេះឯងបែងវាយមកវាយផ្ទះខ្លួនឯងទៅមកទៅសំបើគូស៊ីសំបើសំបើមិនមកវាយផ្ទះបាយទេទៅទៅវិញបើសិនជាមានមកផ្ទះឯងបាយដាក់ឯងបាទខ្ញុំបងខ្ញុំទៅមកខ្ញុំដល់ពេលឃើញវីដេអូទៅសំវេចចាសំវេចសំវេចខ្លាំងមែនទែនតែម្ដងចង់សួរអ្នកដែលគាត់កំពុងអាសេបគ្រឿងញៀនជក់ឆ្នាំឥឡូវហ្នឹងថាឃើញវីដេអូហ្នឹងហើយមានអារម្មណ៍បែបណាតើយើងល្បីទេយើងមានកិត្តិយសទេដែលយើងចេញមុខតាមប្រព័ន្ធផ្សព្វផ្សាយយើងចេញមុខទៅអលីលើមិនដឹងខ្យល់អីនិយាយស្ដាប់មិនបានមិនដឹងចង់និយាយពីអីរញ៉េរញ៉ៃពេញនឹងឡប់តដែរតែដើរវាយរបស់របរគេសួរថា
នេះហើយដែលលទ្ធផលគ្រឿងញៀនសុថាអ្នកដែលកំពុងជក់គាត់មើលចង់ឲ្យគាត់ឃើញវីដេអូនេះថាគាត់ជក់យូរយូរអនាគតគង់តែដូចប្អូនចំនួនប្អូនប្អូនស្រីមិញហ្នឹងចឹងហើយក៏ដូចបងប្រុសនឹងដូចគ្នាតែបងសិនតែគាត់នៅតែបន្តប្រព្រឹត្តជាបន្តទៀតចា៎យើងកុំលើកឥឡូវសូមបងប្អូនពជាប្រវត្តិមួយចំនួនហ្នឹងដែលលោកកំពុងតែជក់ថ្នាំអញ្ចឹងអញ្ចឹងហ្មងចា៎បាទដែលលោកកំពុងតែជក់ថ្នាំហើយលោកកំពុងតែតាមដានទស្សនាធីអណាំសូមកុំបន្ទោសណាអត់ទៅមានដំបូងណាមិនថាឲ្យបន្ទោសការហូរចូលនៃថ្នាំឬក៏សវត្ថិភាពភូមិឃុំ8ចំណុចរបស់រាជរដ្ឋាភិបាលហាក់បីដូចជាមិនមានសវត្ថិភាពតាមភូមិឃុំធ្វើឲ្យមានការចែកចាយទេសូមឲ្យបងប្អូនមើលពីខ្លួនយើងផងណាពេលខ្លះហ្នឹងប្រជាប្រដ្ឋមួយចំនួនគាត់អត់បានមើលខ្លួនយើងទេបាទខ្ញុំទទួលស្គាល់បាទបងប្អូនប្រជាប្រដ្ឋមួយចំនួនទទួលស្គាល់ថាមានការហូរចូលនៃគ្រឿងញៀនមែនមានការហូរចូលនៃគ្រឿងញៀនមែនតាមណាខ្ញុំមិនដឹងទេតែមានពិតជាមានការហូរចូលនៃគ្រឿងញៀនតាមភូមិតាមឃុំតាមសង្កាត់ខ្លះណាសង្កាត់ខ្លះក៏អត់ទៅសួរថាហេតុអីបានជាអ្នកមួយចំនួនហ្នឹងគាត់មិនញៀនថ្នាំចាគេអូសទាញគាត់ដែរតែគាត់អត់ទៅហេតុអីបានជាបុគ្គលមួយចំនួននោះគាត់មិនទៅតាមការអូសទាញរបស់អ្នកជក់របស់អ្នកលក់គាត់ប្រឹងរៀនដើម្បីមានការងារល្អហេតុអីក៏បុគ្គលមួយចំនួននោះគាត់បាទទៅតាមការអូសទាញរបស់អ្នកផ្សេងមកពីចិត្តយើងក៏វាផ្សេងខ្លួនដែរបាទបើសិនជាមិនមានទូរទស្សន៍ទំនើប smartphone អាចមើលបាទទៅលើការផ្សព្វផ្សាយក្នុងបណ្ដាញរបស់ផ្សព្វផ្សាយណាក៏ដូចជាទូរទស្សន៍តាមផ្ទះផ្សព្វផ្សាយពិភពលំបាកនៃគ្រឿងញៀនទេបាទបងប្អូនប្រជាពលរដ្ឋលោកអត់បានដឹងទេចុះឥឡូវវាមានសពគ្រប់សារពើអស់ហើយហ្នឹងបងប្អូនក៏ដឹងហើយបងបងតាពីរអ្នកមិនមែនបងអត់ដឹងទេបងម៉ាប់ហើយនឹងកញ្ញាដាណូមិនមែនកញ្ញាតាពីរអត់ដឹងទេខ្ញុំជឿជាក់ថាបាទត្រឹមទំស្មាតហ្វូនបាទបងបងអាចមានលុយទិញណាបាទហាក់អីបានជាខ្ញុំនិយាយចឹងគ្រឿងញៀននៅមានលុយទិញហើយក៏ smartphone អត់មានលុយទិញយ៉ាងម៉េចលោករតនាពីមុនអត់មាន smartphone ព្រោះមានសើបានទលំទលាយជាពិសេសអ្នកនៅតាមជនបទអីហ្នឹងបងប្អូនបងប្អូននៅតាមជនបទមិនសូវជាបានយល់ដឹងមិនបានទស្សនានៅវីដេអូអប់រំផ្សេងផ្សេងមិនបាននៅរឿងឃើញនៅរឿងរ៉ាវទិដ្ឋភាពដែលផលអវិជ្ជមានដែលទទួលបានពីគ្រឿងញៀនចាផលប៉ះពាល់នឹងអ្វីផ្សេងផ្សេងដែលឥទ្ធិពលនៃគ្រឿងញៀនជះត្រឡប់មកវិញមិនសូវបានដឹងចាព្រោះ smartphone មិនទាន់ជឿនលឿនហើយអ្នកខ្លះមិនមានលទ្ធភាពពេញដល់ឡាយឥឡូវ smartphone ទលំទលាយ internet បណ្ដាមិនបាច់មើលទូទស្សន៍ក៏មើលព័ត៌មានតាមបណ្ដាញទូរស័ព្ទ internet ព្រមពីវិទ្យុទូរទស្សន៍កាសែតទូរស័ព្ទដៃទំនើបៗប៉ុន្តែបែរជាគ្រឿងញៀនរីកសុះសាយជាងមុនទៅវិញបាទបងសារ៉នស្រីអូនមកកថាផ្សាយតែរឿងស្រាវៀនហ្នឹងបងពេលខ្លះដូចការលើកឡើងពីប្រិយជីវិតរបស់យើងពីមុនណាចុះការដែលមិនមាននៅការផ្សព្វផ្សាយទលំទលាយស្រាវៀនមិនទាន់ហូរចូលខ្លាំងក្នុងប្រទេសកម្ពុជាមានតែស្រាសស្រាថ្នាំអីទេក៏មានការបាត់បង់ជីវិតឲ្យការអ្នកផឹកស្រាសស្រាថ្នាំដែរពេលខ្លះចាំឲ្យបងប្អូនប្រជាប្រដ្ឋលោកមានទំនួលខុសត្រូវខ្លួនឯងតែម្ដងណាខ្លាចណាខ្លាចបាត់បង់ជីវិតខ្លួនឯងខ្លាចបាត់បង់ជីវិតអ្នកដទៃណាពេលខ្លះពេលដែលស្ទះនិយាយអញ្ចឹងបងប្អូនប្រជាពលរដ្ឋគាត់ថាខ្ញុំកាន់ជើងអាញាធរពេលដែលស្ទះគាត់គិតភ្លាមវឹកអាញាធរធ្វើផ្លូវណាឡើងចាប់អៀតណាធ្វើអញ្ចឹងហើយនៅតែស្ទះអភិវឌ្ឍប្រមាណ100ឆ្នាំក៏នៅតែស្ទះប៉ុន្តែគាត់អត់ឃើញខ្លួនគាត់កំពុងអាជីវកម្មច្រាស់ទេណាគាត់អត់ឃើញគ្រូគាត់ពងអាជីវកម្មចាស់ទេខ្ញុំនិយាយនេះមិនមែនថាគាំទ្រទេនឹកឃើញបងខេ01គាត់អ្នកជីវកម្មចាស់ជាអីទេប៉ុន្តែគឺជារឿងពិតនៅពេលដែលមានអ្នកស្ទះគាត់គិតថាខ្លួនគាត់ស្ទះជីវកម្មចាស់ហ្នឹងណាស្ទះបាទដូចជាអ្នកជក់គ្រឿងញៀនចឹងមកវឹកមកគាត់គិតថាបាទអញ្ញាធោបាទឯណាទៅភូមិឃុំមានសុខភាពចោះអ្នកផ្សេងដែលគេអត់ជក់ថ្នាំនោះអ្នកផ្សេងដែលគេមិនភ្លឹកភ្លើនតាមបាទមកខ្យល់ណាបាទចោះហេតុអីក៏គេធ្វើបាននេះក៏យើងធ្វើអត់បានចាបើនិយាយខ្លីតែអ្នកជក់មានតិចជាងអ្នកគេមិនជក់ទេរាល់ថ្ងៃនេះអ្នកជក់ហ្នឹងមានខ្ញុំក៏មិនសូវជាឃើញគាត់បានការងារខ្ពង់ខ្ពស់អីណាស់ណាជាងគេអ្នកដែលមកជក់ដែរតែមកចំនួនហ្នឹងបានប្រធើចោលឆក់ចោលប្លន់អស់ហើយប៉ុន្តែជីវភាពគ្រួសារអ្នកធូធាដែរប៉ុន្តែបាយជាខ្លួនទៅធ្វើជាចោលឆក់ចោលប្លន់ហ្នឹងគិត
môi chân nụn tàu tế hay nẹ đấy kia mình chua nẹ khá là kê chiều phiếp cây cỏ tay kia to xù hội ban ừ nẹ khá là lăng đó đầm nay đi đầm nay nhu và thiên crom hôn rư cỏ ai đông ốc nhà ai xinh xinh mình cứ kê miên tới chuỗi nè dạ ban